ពួកលួចលុយបណ្ដាការយកទៅឲ្យផ្ទះខាងស្រីក្រឡាប់កោយន់ស្លាប់កូនកំឡោះកូនក្រមុំរបួសបាក់ដៃយុវជនម្នាក់បានបាត់បង់ជីវិតខណៈជីកោយន់យកលុយបណ្ដាការឲ្យខាងស្រីស្រាប់តែកោយន់ដាច់ចង្កូតទាញក្រឡាប់ផ្ងាជើងចូលប្រឡាយទឹកបណ្ដាឲ្យស្លាប់កូនកំឡោះនិងបងស្រីជីដូនមួយចំណែកកូនក្រមុំរួមទាំងសាច់ញាតិជាច្រើនអ្នកទៀតរងរបួសធ្ងន់ស្រាល ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយងសូមស្វែងរកត្រយងញូវនៅលើ Telegram និងចុចជួនជាការស្រេច ហេតុការណ៍ខាងលើកើតឡើងកាលពីវេលាម៉ោង 3:40 នាទីព្រឹកថ្ងៃទី 8 ខែមិនិលឆ្នាំ 2023 ស្ថិតលើកំណាត់ផ្លូវលេខ 2563 ពីថ្មពួកទៅបឹងត្រកួននៅខាងកើតវត្តគោករមៀតប្រហែល 300 ម៉ែត្រចន្លោះគីឡូម៉ែត្រលេខ 12 លេខ 13 ក្នុងភូមិគោករមៀតឃុំគោករមៀតស្រុកថ្មពួកខេត្តបន្ទាយមានជ័យ កូនកំឡោះដែលបាត់បង់ជីវិតមានឈ្មោះឈីវ៉ាន់ថៃអាយុ 18ឆ្នាំស្លាប់ពេលបញ្ជូនដល់មន្ទីរពេទ្យចំណែកបងស្រីជីដូនមួយមានឈ្មោះព្រឿនមឹកអាយុ 33 ឆ្នាំបានស្លាប់នៅនឹងកន្លែងកើតហេតុរីឯកូនក្រមុំរបួសបាក់ដៃឆ្វេងមានឈ្មោះជាតិសុខនអាយុ 19 ឆ្នាំរស់នៅភូមិគោកត្រាច់ឃុំគោកស្នួលស្រុកក្រឡាញ់ខេត្តសៀមរាបព្រមទាំងអ្នករួមដំណើរ 3 នាក់ទៀតរងរបួសបាក់ដៃបាក់ជើងត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗតាមសមត្ថកិច្ចបានឲ្យដឹងថាមុនកើតហេតុជននឹងគ្រួសារកូនកំឡោះរួមទាំងនារីជាកូនក្រមុំសរុបគ្នា 7 នាក់មានទាំងដឹកអូសទៅជាមួយផងតាមកោយន់កន្ត្រៃក្នុងគោលបំណងយកលុយបណ្ដាការទៅប្រគល់ជូនឪពុកម្ដាយខាងស្រីនៅភូមិគោកត្រាច់ឃុំគោកស្នួលស្រុកក្រឡាញ់ខេត្តសៀមរាបព្រោះនៅថ្ងៃទី 22 ខែមិនិលឆ្នាំ 2023ខាងមុខនេះដល់ថ្ងៃចូលរោងការហើយតែជាអកុសលពេលធ្វើដំណើរមកដល់ចំណុចកើតហេតុស្រាប់តែកោយន់ដាច់ចង្កូតធ្វើឲ្យរេធ្លាក់ផ្លូវក្រឡាប់ចូលប្រឡាយទឹកស្លាប់ពីរនាក់របួសធ្ងន់ស្រាល 4 នាក់ចំណែកអ្នកបើកបរកោយន់ជាឪពុកមីមិនមានរងរបួសអ្វីឡើយបច្ចុប្បន្នសពជនរងគ្រោះត្រូវបានសមត្ថកិច្ចប្រគល់ជូនក្រុមគ្រួសារដឹកយកទៅធ្វើបុណ្យតាមប្រពៃណីចំណែកជនរងគ្រោះទាំងអស់ត្រូវបានដឹកបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកស្រុកថ្មពួកសូមអរគុណចំពោះការគាំទ្រ Top News